បាទសូមជម្រាបសួរអស់លោកលោកស្រីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្មែរ Video Entertainment របស់ខ្ញុំបាទវាសនាបាទតើបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេហើយបែកគ្នាមួយរយៈនេះបាទនេះខ្ញុំបាទនឹងវិលត្រឡប់មកវិញម្ដងទៀតហើយគឺដើម្បីនឹងចែករំលែកនៅវីដេអូមួយស្ដីអំពីកម្មវិធី GramFree បាទហើយកម្មវិធីនេះខ្ញុំបានលេងយូរមកហើយបាទហើយឥឡូវនេះក៏បានដល់កំណត់នៃការធ្វើការដកប្រាក់បាទពីកម្មវិធី GramFree អញ្ចឹងមុននឹងដល់បាទកម្មវិធីដកលុយពី GramFree អញ្ចឹងបើសិនជាអស់លោកលោកស្រីពេញចិត្តនៅ Channel របស់ខ្ញុំបាទក៏សូមជួយចុច Like ចុច Share និងចុច Subscribe ឬចុចជីផងបាទដើម្បីចែករំលែកទៅដល់មិត្តភក្តិបងប្អូនយើងដែលគាត់មានចំណង់ចំណូលចិត្តរកចំណូលផ្នែកតាម online ណាបាទអរគុណច្រើនហើយជូនពរសំណាងល្អដល់អ្នកគ្នាបាទឥឡូវនេះកុំឲ្យខាតពេលវេលាយូរឥឡូវយើងនឹងទៅដល់បាទអំពីរបៀបបាទលេខខ្លះរបស់គេហទំព័រ GramFree មុននឹងយើងចាប់ផ្ដើមធ្វើការដកប្រាក់បាទឥឡូវទៅទាំងអស់គ្នាបាទឥឡូវនេះមកដល់គេហទំព័រ GramFree ហើយបាទហើយខ្ញុំបាទមានលុយនៅក្នុង balance នេះគឺចំនួន 531.3 GramFree ហើយនៅក្នុងថ្ងៃទី3ខែ10 2021នេះបាទនៅវេលាម៉ោង 7:31 នាទីតម្លៃរបស់ GramFree នេះគឺ1ក្រាមបាទ1ក្រាមនេះគឺស្មើនឹង$4.08 សេនណាបាទ0.8 សេនចឹងបាទដើម្បីបន្តទៅទៀតចឹងឥឡូវនេះខ្ញុំនឹងធ្វើការចែករំលែកខ្លះៗទៅលើរបៀបលេងគេហទំព័រ GramFree នេះបាទនៅពេលលោកស្រីបានចុចទៅតាមបណ្ដោះប្រព័ន្ធរបស់ខ្ញុំបាទក៏ដោយបាទពួកលោកចូលមកលោកទទួលបាន5ក្រាមបាទ free ពីក្រុមហ៊ុនបាទហើយខ្ញុំបាទទទួលបានដូចជា3ក្រាមបាទពីក្រុមហ៊ុនដែរចឹងនេះគឺជាកន្លែងដែលសម្រាប់តម្រូវពួកយើងលេងមកទាំងអស់គ្នាដែលលេងអញ្ចឹងនេះគឺជាម៉ោងនេះបាទ1ម៉ោងគេឲ្យយើងចុចផ្សងសំណាងម្ដងណាបាទប្រហែលជាមួយថ្ងៃឲ្យយើងតែ10ទេណាបាទអត់ច្រើនទេបាទហើយកន្លែង free នេះបាទគឺកន្លែងម៉ោងនេះឯងណាបាទអញ្ចឹងយើងចុចកន្លែងនេះក៏បានយើងចុចកន្លែង free នេះក៏បានណាបាទមួយណាក៏បានដែរពីហ្នឹងអញ្ចឹងខ្ញុំទុំចែករំលែកខ្លះៗសិនណាមុននឹងដល់កន្លែងដកលុយបាទនៅពេលដែលយើងចុចមកដល់កន្លែងហ្នឹងហើយគឺវាចូលពីកន្លែង free នេះដែរបាទអញ្ចឹងវាចូលកន្លែង free ដែរណាបាទកន្លែងគឺថ្លៃនេះបាទអញ្ចឹងអលោកស្រីនឹងឃើញខាងក្រោមនេះបាទនេះកន្លែងនេះបាទ time to roll នេះបាទគឺយើងចុចណាអញ្ចឹងអធិស្ឋានផងដែរខ្ញុំសូមលើកឡើងវិញកន្លែងសញ្ញា tick នេះណាបាទបើសិនជាវាពណ៌ខ្មៅបាទកន្លែងនេះចេញលេខដកណាបាទគឺដកទាំងអស់កន្លែងក្រាមដកទាំងអស់ហើយកន្លែងនេះបាទពេញពណ៌អញ្ចេះគឺលេខបាទយើងបូកទៅយើងចុចមកណាបាទអញ្ចឹងមកត្រង់នេះនៅពេលណាមកអញ្ចេះយើងអាចចុចបានណាបាទចុចទាំងអស់គ្នាទៅបាទចុចកន្លែងហ្នឹងមកថាតើខ្ញុំបានប្រមាណក្រាមបាទអាច00ឬក៏00.1បាទនេះគឺខ្ញុំបានលេខ304ហើយបាន0.1ក្រាមបាទនៅព្រឹកនេះបាទអញ្ចឹងរងចាំ1ម៉ោងក្រោយទៀតបាទយើងនឹងចុចបន្តទៀតបាទនេះសម្រាប់លេងណាបាទអញ្ចឹងមកកន្លែង deposit បាទកន្លែងនេះគឺជាកន្លែងយើងវីដេអូបាទមានថាយើងដាក់លុយវីដេអូជាមួយនឹងបាទក្រុមហ៊ុន GramFree បាទគេហៅទំព័រ GramFree នេះបាទតាមរយៈបាទនេះប្រមាណក្រាមណាបាទយើងដាក់ចូលទៅបាទតែខ្ញុំអត់បាន deposit ទេណាបាទហើយកន្លែងនេះគឺជាកន្លែងដែលត្រូវដកលុយបាទកន្លែង withdrawal បាទកន្លែងធ្វើការដកលុយបាទនៅក្នុង balance ខាងក្រៅរបស់ខ្ញុំគឺ 531.3 ក្រាមបាទ0.4 ក្រាមផ្សាយមិញបាន 0.1 អញ្ចឹងចំពោះ balance available របស់ខ្ញុំនេះបាទ available balance ខ្ញុំជាក់ស្ដែងនេះដែលខ្ញុំអាចដកបានគឺ 501.0 ក្រាមណាបាទហើយនេះ pending នេះ balance នេះគឺខ្ញុំលេង
lên cho cái lại mình nó bà lại mong muốn cái đo những sao sụp rám bà hơi nhưng mà tôi mang thua cả đọ lời thế bà hay sọc nên cả đọ bao nhiêu tôi mang đọ lời thế bà nơi lời thế bà hơi lại những cái lại nào bà lịch thủy ní bà lại nào đại diện tính bà dân vô cảm bao nhiêu này dân rộ bàn nơi không nắng dân ai tính bàn bà này khi xếp vật là nhiều màn tính rám là bà nè từ vật nhiều màn tính lên cả đá bà lên ở tính ở tới bà dân tính có mang tính tên bà ở dân chọn tính á bà hơi cái này lại chưa chùm nón và chùm nón được trong màn lên ní cứ nhưng lên nói chùm nón thì chất sập vào mũi cái bà này chùm nón sập vào mũi hơi chất chùm nón chất vào mũi nhưng lên mang chất trong mũi rồi bà hay không mua chùm nón đưa được tụ ba mũi ra nữa bà này cái chia cái lại đầm nọ bạc quán referral bà đã ní khi chia đầm màu bạc quán và bao nhiêu bà bao lâu say miếng vì trong năng bà của pin thì máu khi dương vô chạy lại từ hiện đi dương ở here bà quật tròn lên á bà ní cứ sập từ lửa này trong bàn này nó bà này chơi tam bạc quán bạc nhóm bà hỏi nó không đi nè để lấy cứ đập mùi nè bà lấy mà cái chụp lên bà hỏi từ trong đấy khi chia cái lại video bà video đây là khi dương đừng ngọc khi bạn này để lên cam thi GramFree nữa khi quạt bạn thu video chạy lấy MP cả đọ lui đi còn MP đặc biệt lên xem nó không cam thi GramFree nữa bà đại cho mà bà dương phò trong YouTube hỏi cho dương copy link đại cho nông ninh má bà nghe đó bà nó bây giờ họ cho từ những khi chọn trường đại dương cam thi GramFree nữa bà chân không mua video dương của tôi bạn prang gram bà dương share trên tới nữa bà cho nên bạn cái video bọc nhóm trong bạn thường people from net Khmer dưới nó có đọ ban lui và đọ cam thi GramFree ra mà quan pro trên là đá bạn hỏi mình phải nhóm bạn video bọc nhóm đá hay cái video bọc khang bọc tế bà để các bạn vừa chỗ nó bây giờ tôi vô gram chẳng cái việc mới trong không video mui nó bảo đó cái đại pram tay là tôi bây giờ đến đại 77 nó bà hay bao nhiêu ở đại 13 đây nhé bà bao nhiêu ở đại 13 đây bà cái 13 là dừng 13 đây bà ai mi bà bỏ tê bà bỏ pin xe chẳng dừng mới dừng cho cái lại vòi ní bà bỏ chính là dừng mưa tay môi này ti tê bà dừng cho cái mình bơm một tí dừng cho chạy tranh tay bà đây dừng cho mình ở đây á bà chẳng là per video ní đá bà per video ní đá bà thì tôi cầm mặt đá dừng bật sân các bạn đấy nè bà chẳng per này dừng bắt cứ wwe-rusev này nó khang lên ní cứ nơi tại đá đó đặt nè bà cứ bay video nhưng mình đã cả đói wwe-rusev nơi tại đà nè bà chẳng xong ở đồng trang mày cho wwe-rusev này tôi dương cho trả tranh bán á bà cái lại nạp xe trả tranh bán có ở bên tiền rồi này bạn chẳng video đa mình đã mình phải nhá sẵn sàng được wwe-rusev nơi tại đà bà tôi mua wwe-rusev tại phần nọc bà xong đồng trang ở đà cho wwe-rusev sẽ nè bà tôi nhưng mà đã cho trả tranh bán này và tôi lại to đàn wwe-rusev nó đo sâu tôi cho trả tranh bán ban là tôi đại dương mơ video nắng cứ dương được tôi nè bà mong mơ video son cho 10 gram bà son cho 10 gram chẳng bay video nắng cứ dương mà son cho 7 gram đây bà vì chỉ cài phần xong bà lên ní vì một tí cứ bàn chọc ở ngoài bàn chẳng như anh cho trả tranh bàn hả bà cho chào mùi máu chẳng viên đang bật rút video này hay bà ở dương khơi tây qua bà bỏ tươi cháy nè bà nhẹ là dương bàn mưa rụi hơi nè bà và chip bà dương mà mưa rụi hơi nè bà chắc là lại như sau bị kết bao ta nhưng mình mưa từ tế bà nhầm còn tại bằng hai bằng phổ thường tế bà nhầm tục mưa được với crowd ba cái lại smart contract này bà lại smart contract này cứ chỉ cái lại cho cái sân gia và contract này cứ cái lại cho cái sân gia bà nè và những sân nhà bà cho nhà đây tôi đây là bố có hai chị miền pì 7 cho nó bà mùi thì ở chợ đây bà ta sẽ là tôi lên bà bơm vào ngày tới cứ bà miền cái lại cho sân nhà chờ nó bà chắc là chú bây cái này đi bà thích mang cái đó bao gồm mạch phối thế nó bà cứ bao gồm thời thì cho lại đi nè bà lại mà cho cái bà thuộc sao giờ đây thì cho chân máu bà cho máu cho máu gì bà cho lại xài nhé bà cái kiểu xài những máu
ហើយយើងយកយេបើគឺថាយើងពុតប្រកៀនប្រកាសខ្លួនអត់ចឹងណាបាទឥឡូវខ្ញុំដឹងតែប្រកាសហើយខ្ញុំចុចយកយេមកបាទហើយចុចមកយើងចុចបញ្ជាក់បាទចុចបញ្ជាក់គឺតែគេ confirm បាទយើងយកយេទៀតមកបាទកន្លែងនេះគេ confirm ទៀតយើងយកយេទៀតមកបាទហើយយើងអស់វាឡើងទៅលើដើម្បីយកខាងក្រោមបាទបាទតែយើងចុច confirm បាទយក yes គេ confirm យក yes បាទអញ្ចឹងអស់ហើយបាទអញ្ចឹងមានតែប៉ុណ្្នឹងឯងកន្លែងនេះណាបាទអស់ហើយចាប់ហើយបាទខាងក្រោមកន្លែងចាក់ចេញបាទនេះកន្លែងផ្សេងទៀតអញ្ចឹងខ្ញុំមិនបានធ្វើអ្វីច្រើនបាទគាត់ចែកនេះប៉ុណ្ណឹងឥឡូវនេះយើងមកដាក់ dashboard របស់យើងបាទយើងដល់ទាំងដើមមកវិញបាទអញ្ចឹងកាត់ទំព័រថ្មីវិញមកបាទមួយផ្លែទេឥឡូវនេះ GramFree ចុះនៅដល់ 3.91 បាទអញ្ចឹងចុះលឿនមែនទែនមុននេះមិញ 4.08 បាទឥឡូវនេះសល់តែ 3.91 ទេបាទហើយលុយនៅក្នុង gram ខ្ញុំនេះ balance នេះបាទគឺមាន 531.7 បាទអញ្ចឹងខ្ញុំអត់ទាន់បានទៅធ្វើការដកទេណាបាទខ្ញុំរងចាំតាមដានតម្លៃ gram នេះហើយឡើងទៅដល់ $4 វិញសិនបាទទើបខ្ញុំធ្វើការដកបាទអញ្ចឹងសូមរងចាំតទៀតបាទសូមអរគុណបាទឥឡូវនេះយើងមកបន្តធ្វើការដកប្រាក់បាទដោយសារឥឡូវនេះក្រាមបានឡើងមកតម្លៃ $4.9 ហើយបាទឥឡូវខ្ញុំ refresh មួយសិនបាទដើម្បីឲ្យដឹងថាតើលុយនៅតែតម្លៃដែរឬក៏យ៉ាងណាតែដឹងតែមួយផ្លែទេបាទឥឡូវខ្ញុំតាមធ្វើការដកតែម្ដងបាទយើងអាចដកតាម Bitcoin ឬក៏ដកតាមកាបូលជាច្រើនណាបាទអញ្ចឹងខ្ញុំដកតាម PayPal បាទមានរបៀបដូចច្រើនតែខ្ញុំដកតាម PayPal ណាបាទតបមកយើងបំពេញ email របស់ PayPal អញ្ចឹងកន្លែងនេះខ្ញុំសូមធ្វើការបិទបាទកន្លែង email PayPal ហ្នឹងបាទបន្ទាប់ពីយើងដាក់ email PayPal ហើយយើងដាក់ចំនួន gram 500 gram បាទហើយតម្លៃ free គឺ 2% បាទ 2% ហើយលុយសរុប $2,040 បាទឥឡូវនេះយើងត្រូវធ្វើការបាទចុច withdraw តែម្ដងបាទនេះដំណើរការនៃការធ្វើការដកប្រាក់បានរួចរាល់ហើយបាទអញ្ចឹងនេះគឺជាបាទនេះគឺជាទឹកប្រាក់ក្រាមខ្ញុំបានដកវា 500 ក្រាមហើយកំពុងតែបាទធ្វើដំណើរការរៀបចំបាទហើយខ្ញុំដកនៅថ្ងៃទី 3 ខែ 10 2021 បាទអញ្ចឹងbalance available balance ខ្ញុំគឺនៅសល់តែ 1.6 ក្រាមទេបាទបាទឥឡូវយើងទៅមើល balance នៅខាងលើវិញបាទនៅខាងទំព័រដើមបាទនៅទំព័រដើមគឺ balance របស់ខ្ញុំនៅសល់ 32 ក្រាមបាទហើយតម្លៃគឺ 4.8 បាទ 0.8 ចាំមួយផ្លែធ្លាក់អស់ 0.1 ក្រាមបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់លោកស្រីទាំងអស់គ្នាតាំងពីដើមដល់ចប់ចឹងសង្ឃឹមថាវីដេអូនេះនឹងជាចំណែកមួយដើម្បីជួយបាទជាគំនិតសម្រាប់លោកស្រីដែលជួយចិត្តរកចំណូលតាមអនឡាញបាទតែមុននឹងធ្វើការលេងក៏សូមធ្វើការស្វែងចិត្តឲ្យបានត្រឹមត្រូវផងដែរមុននឹងលេងបាទពីព្រោះគេហទំព័រតាមអនឡាញជាច្រើនគឺច្រើនពួកបរទេសបាទគឺពួកគាត់បោកណាបាទយើងលេងចិត្តដល់លុយត្រេដកបាទគាត់តឡើងលុយកម្រិតលុយខ្ពស់ឲ្យខ្ពស់ទៅបើយើងតាមលេងតទៅបាទប៉ុន្តែពេលខ្លះ
នៅពេលយើងលេងពេកគេឲ្យដកប៉ុន្តែដល់ពេលពាក់2គឺគេឲ្យយើងដកអញ្ចឹងណាបាទឬក៏ឲ្យយើងដកដែរតែគេដាក់ដំណើរការបានជោគជ័យអញ្ចឹងទៅតែដល់ពេលលុយគេអត់ឲ្យយើងបាទអញ្ចឹងសូមធ្វើការស្ម័គ្រចិត្តបានត្រឹមត្រូវមុននឹងលេងគ្រប់កម្មវិធីទាំងអស់ជាមួយនឹងបរទេសបាទរបស់ខ្មែរយើងទោះបីយ៉ាងណាយើងអាចនិយាយគ្នាបានបាទហើយរាល់ការទិញដូរឲ្យផ្សេងៗជាមួយនឹងខ្មែរយើងទៅដោយបរទេសទៅដោយបាទពិសេសជាមួយខ្មែរយើងបរទេសយើងមិនចាំបាច់ទេដោយសារយើងមិនអាចជឿទុកចិត្តបាន 100% ទេបាទតែសម្រាប់ខ្មែរយើងទិញដូរអ្វីមួយតាមទូទាត់តាមកាបូបលុយអេឡិចត្រូនិកដូចជាបាទ Wing ឬក៏ ABA ឬក៏ចង់ទៅក៏ដោយបាទសូមសរសេរអំពីហេតុផលនៃការទូទាត់បាទទិញដូរអ្វីក៏ដោយបាទដើម្បីទុកជាភស្តុតាងនៅថ្ងៃក្រោយបាទបើសិនជាលោកស្រីពេញចិត្តវីដេអូនេះក៏សូមជួយចុច like ចុច share ចុច view ផងបាទអរគុណច្រើនសម្រាប់ការតាមទស្សនាសូមជូនពរហើយបងប្អូនទាំងអស់គ្នាគិតផុតអំពីជំងឺ Covid-19 របស់គ្នាបាទហើយសូមឲ្យបានជោគជ័យនៅគ្រប់ភារកិច្ចទាំងអស់បាទអរគុណច្រើនហើយសូមជូនពរនៅដំណើរបុណ្យជុំចូលនេះសូមឲ្យបានសុខភាពទាំងអស់គ្នាបាទអរគុណច្រើនជួបគ្នាវីដេអូក្រោយទៀតណាបាទនៅពេលដែលក្រាមបានផ្ដល់លុយមកខ្ញុំមកសូមធ្វើវីដេអូបង្ហាញបាទអំពីលទ្ធផលនៃការដល់របស់ខ្ញុំម្ដងទៀតដែរបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាទជម្រាបលាបាយបាយ